nói này nhưng có thành được này ai thôi bán là cái lạnh cái chuyện này năng bổ về khai thế nhưng ai thôi bán học nàyខ្ញុំសង្ឃឹមថាវីដេអូហ្នឹងគឺទៅដល់ជាប្រយោជន៍ដល់គ្នាសម្រាប់អ្នកដែលកំពុងតែចាប់ផ្ដើមថ្មីហើយអ្នកកំពុងតែរៀនប្រើ Photoshop របស់គ្នាHey សួស្តីអ្នកខ្ញុំបាទ Seth សូមគមកាន់វីដេអូថ្មីរបស់ខ្ញុំបាទផងដែរវីដេអូថ្ងៃនេះគឺខ្ញុំចង់បង្ហាញអ្នកនរអំពី Photoshop មួយទៀតហើយទាក់ទងនឹង Photoshop កលឹកខ្លីគឺទាក់ទងទៅនឹងការកែអក្សរទីហើយគឺប៉ុន្តែអក្សរហ្នឹងគឺមិនមែនអក្សរដែលយើងសរសេរទេគាត់ថាអក្សរដែលយើងឬអក្សរដែលយើង download មកពីក្នុងអ៊ីនធឺណិតឬក៏ logo ជា text ជាអីយើង download មកមានលក្ខណៈថាវាអត់ច្បាស់អញ្ចឹងយើងអាចធ្វើបានយើងអាចធ្វើវាតែមួយផ្លែក៏បាននៅក្នុង Photoshop ដើម្បីវាច្បាស់ឲ្យវា smooth កុំឲ្យវាមានលក្ខណៈព្រាលអាកេមគិនហ្នឹងណាអ្នកនរគ្នាតោះកុំខាត់ពេលវេលាយូរយើងចូលទៅក្នុង computer របស់គ្នាអូខេបើក Photoshop មកអូខេយើងអាច open រូបដែលយើងចង់នឹងមកខ្ញុំនឹងបង្ហាញដល់គ្នានេះរូបខ្ញុំនៅក្នុងហ្នឹងអូខេនេះ logo ដែលខ្ញុំបាន download ក្នុងអ៊ីនធឺណិតដើម្បីនេះទាំងអស់គ្នាគឺរូបដែលខ្ញុំបាន download ពីអ៊ីនធឺណិតមានលក្ខណៈព្រាលអញ្ចឹងបើមានលក្ខណៈព្រាលអញ្ចឹងយើងអាចធ្វើបានយើងអាចធ្វើឲ្យវា smooth មកនៅក្នុងកម្មវិធីមួយនឹងបានកម្មវិធី Photoshop ណាព្រោះថាពេលយើងយករូបអញ្ចឹងយកទៅដាក់នៅក្នុងកន្លែងណាមួយយក design វាអត់ច្បាស់ទេវាមានលក្ខណៈព្រាលជុំវិញគេរបស់យើងអញ្ចឹងណាអញ្ចឹងវាអាចធ្វើឲ្យការ design របស់យើងអត់ស្អាតម្យ៉ាងដែរអញ្ចឹងតោះគឺខ្ញុំនឹងបង្ហាញអ្នកគ្នានៅកលឹកថ្មីគឺខ្លីទេយើងអាចធ្វើបានអ្នកគ្នាតោះយើងនៅពេលយើងបើកមកហើយធម្មតាយើងរូបរបស់យើងអាចដឹងថាវាមាន resolution ប្រហែលទេហើយ size ប៉ុណ្ណាទេយើងអាចចូលទៅកន្លែង image អូខេយើងអាចចូល image ហើយនេះ image size អ្នកគ្នានៅកន្លែងនេះយើងអាចមើលដឹងថារូបភាពរបស់យើងនឹងទំហំប៉ុណ្ណាយើងអាចសេរី resolution ឬសេរីទំហំតាមនឹងបានអូខេអ្នកគ្នារូបហ្នឹងវាមានຂະຫນາດរបស់វាគិតជាពិសេសគឺ27 57ហើយនឹង18 35អញ្ចឹងហើយ resolution គឺ300ហ្នឹងហើយ resolution 300ហើយនឹងpreset ហ្នឹង detail 2.0 មកហើយយើងចុច OK អូខេកន្លែងហ្នឹងគឺយើងអាច copy layer មួយមកអូខេកន្លែងហើយយើងយក layer ដែលយើង copy មិញបាញ់ហ្នឹងហើយយើងបាក់នឹងចោលទៅហើយយើងចូលទៅពាក្យថា filter ហើយយើងយកពាក្យថា blur គ្នា blur ហ្នឹងគឺវាមានបែងចែកទៀតនៅក្នុងនេះគឺយើងយកពាក្យថា Gaussian blur ហ្នឹងអូខេយើងចូលកន្លែងហ្នឹងមកអូខេនៅកន្លែងនេះយើងអាចសេរីមើលកន្លែងនេះបានយើងអាចអូខេយក blur លក្ខណៈប្រហែលតាមអ្វីដែលយើងគិតថាសមពីល្អគឺយើងយកពីខ្ទង់ពីចន្លោះពី4រហូតដល់7ឥឡូវខ្ញុំយក7ហើយខ្ញុំចុចពាក្យថាអូខេអរគ្នានឹងរូបគឺវានៅតែព្រាលដែរទេយើងទៅ3បាត់ព្រាលតោះយើងតាមទៅជាមួយខ្ញុំគឺនៅកន្លែងហ្នឹងគឺយើងចេញលើកន្លែងនេះដូចគ្នាគឺយើងយកពាក្យថា adjustment អូខេគឺយើងយកពាក្យថា care នៅកន្លែងហ្នឹងយើងអូខេយើងខ្ញុំប្រិតិចយើងខ្ញុំខាងក្រោមហើយយើងនេះអូអានឹងប៉ុណ្ណឹងមកហើយយើងសេរីតាមអ្វីដែលគិតថាវាបាត់លើអូខេយើងចាប់ផ្ដើមទៅហើយនោះអូខេអ្នកនេះយើងដាក់ប៉ុណ្ណឹងឃើញតែវាបាត់ព្រាលពេលយើងចង់បាត់ព្រាលខ្លាំងបន្តិចគឺយើងអាចសេរីកន្លែងនេះបានកុំតែបើសិនជាយើងដាក់កន្លែងនេះទៀតអូខេបើយើងដាក់សេរីនៅកន្លែងនេះទៀតគឺរូបហ្នឹងគឺវាលក្ខណៈថាបាត់អាកេមស្រួយលក្ខណៈយើងអាចបាច់រូបរាងអីខ្លះចឹងណាបើអញ្ចឹងទេយើងអាចដំបូងដែលយើងកន្លែងដាក់ចូល blur ហ្នឹងយើងអាចដាក់វារាងធំតិចទៅដើម្បីវាពេលយើងសេរីហ្នឹងទៅវានៅស្រួយខ្លាំងតិចអូខេយើងអាចដាក់ប៉ុណ្ណឹងហើយវានឹងបាត់blurអរគ្នានេះអាហ្នឹង before អាហ្នឹង after បើថាយើងអាចធ្វើវាពេលយើងធ្វើអញ្ចឹងគឺវាបាត់លក្ខណៈកន្លែងនេះតិចព្រោះវាហ្នឹងគឺវាស្រួយប៉ុន្តែស្រួយហ្នឹងវាអត់ច្បាស់ដោយសារតែវា blur អញ្ចឹងយើងបើករូបយើងវិញយើងអាចសេរីបានបើសិនបើយើងចង់ទុកឲ្យវាទុកໄວនៅដែរអញ្ចឹង
ប៉ុន្តែវានៅព្រាលតិចបើយើងចង់ឲ្យបាត់ព្រាលខ្លាំងគឺយើងអាចទាញវាឲ្យចាស់កន្លែងនេះមកវានឹងបាត់ដែរបងប្អូននេះគឺវាស្អាតហ្នឹងហើយខ្ញុំគិតថាវាប៉ុណ្ណឹងវាល្មមវាអត់សូវដាច់អានឹងខ្លាំងទេអូខេប៉ុណ្ណឹង before អានឹង after អូខេហ្នឹងហើយគ្នាយើងរូបយើងបានច្បាស់ហើយហ្នឹងហើយយើងចុច save អូខេខ្ញុំ search GPT ខ្ញុំយកពាក្យថា logo អូខេគ្នាអូខេប៉ុណ្ណឹងយើងទៅបើករូបរបស់យើងមើលថាវាច្បាស់អត់នៅក្នុងហ្នឹងខ្ញុំដូចជាទុកនៅក្នុងខ្ញុំទុកក្នុងហ្នឹងហើយ logo មិញគឺខ្ញុំសេសធំទាំងអស់អូខេនេះជារូបបំផាញ់មែនដែលយើងបានធ្វើហើយគឺវាមានលក្ខណៈច្បាស់ចឹងអ្នកគ្នាគឺវា smooth ជាងអាចយកទៅធ្វើ avatar យក design យកទៅធ្វើឲ្យតាមតម្រូវការរបស់យើងទៀតចឹងហ្នឹងអ្នកគ្នាខ្ញុំគិតថាអ្នកគ្នាអាចធ្វើបាននៅកន្លែងទីចំណុចហ្នឹងព្រោះវាខ្លីទេយើងអាចធ្វើបានអ្នកគ្នាខ្ញុំសង្ឃឹមថាវីដេអូហ្នឹងគឺផ្ដល់ជាប្រយោជន៍ដល់អ្នកសម្រាប់អ្នកដែលកំពុងតែចាប់ផ្ដើមថ្មីហើយអ្នកកំពុងតែរៀនប្រើ Photoshop អ្នកគ្នាខ្ញុំសង្ឃឹមថាអ្នកគ្នានឹងអាចធ្វើបានទាំងអស់គ្នាអ្នកគ្នាខ្ញុំគិតថាបើសិនអ្នកគ្នាគិតថាវីដេអូរបស់ខ្ញុំមានប្រយោជន៍សូមកុំភ្លេចចុច like ហើយ Subscribe ដល់ផងហើយខ្ញុំនឹងនិយាយទៅកាន់អ្នកគ្នានៅវីដេអូក្រោយបាយបាយ